โอเคฮัลโหลยินดีต้อนรับสู่รายการสนสกุลมาการวิดีโอทําไมนั่นไงได้ยินมาต่อใส่เรื่องไก่ชูนําเอกรอเยอะมาต่อទៀតហើយមុននឹងចូលទៅកាន់វីដេអូមួយនេះអ្នកគ្នាសិនជាត្រូវការទិញអវ៉ាន់អានីមេអីហើយធ្វើការឆាតចូល Page Anime D Store របស់ Admin បានតែឥឡូវនេះគឺ Admin មានជាមួយនឹងបញ្ចុះតម្លៃពិសេស 20% គ្រប់មុខតែម្ដងហើយក៏ផ្លេចចូលរួមជាមួយនឹងក្រុម Telegram របស់ Admin នៅគ្នាផងដែរតោះចូលទៅកាន់សិររឿងរបស់យើងទាំងអស់គ្នាក្រោយពេលដែរសូសូបានធ្វើការវាយគ្នាជាមួយនឹងកាយជូនាំមថានហើយហើយនៅពេលនេះផងដែរកាយជូនាំមថានគាត់ធ្វើការពេញរិញមាសកាន់តែធំតើធំតើឬហើយនៅពេលនេះកម្រិតរបស់គេកាលារហូតដល់9.0ឯណោះឬហើយជាមួយនឹងការប្រយុទ្ធគ្នាជាមួយនឹងកាយជូធំធំបែបនេះគឺមិនមែនជា style ប្រយុទ្ធរបស់គេនោះទេក៏ប៉ុន្តែដោយសារតែនៅពេលនេះមីណានឹងគឺមិននៅដូច្នេះហើយគឺមានតែគេតែម្នាក់ឯងតែប៉ុណ្ណោះដូច្នេះហើយគេគឺមានតែព្យាយាមធ្វើការតស៊ូប្រយុទ្ធជាមួយនឹងកាយជូនាំមថានមួយនេះក៏ប៉ុន្តែអាវរបស់គេគឺមិនមែនចេះតែប្រើប្រាស់ធម្មពលបានស្រួលស្រួលនោះទេគឺធម្មពលរបស់វាគឺមានដែនកំណត់ដូច្នេះហើយនៅពេលនេះគឺកំពុងតែប្រើជាមួយនឹងកម្លាំងខ្លាំងជ្រៅក៏ដូចជាលើដែនកំណត់ដូចគ្នាផងដែរក៏ប៉ុន្តែតបីជាអ្នកក៏សូសូរតែជាយាមធ្វើការប្រយុទ្ធគ្នាជាមួយនឹងកាយជូនាំប្រធានមួយនេះក៏ប៉ុន្តែតបីជាគេជាយាមធ្វើការប្រយុទ្ធយ៉ាងណាក៏គេមិនមែនជាដៃគូរបស់កាយជូនាំប្រធាននេះដែរប្រហែលនៅពេលហ្នឹងគេក៏ត្រូវកាយជូនាំប្រធានវាយមិនដៃតែម្ដងសាររឿងរបស់យើងក៏បានធ្វើការកាត់តារអតីតកាលមកតិចដូចគ្នាផងដែរនោះគឺនៅពេលដែលសូសូរនៅពីក្មេងនៅពេលហ្នឹងឪពុករបស់គេក៏បានធ្វើការនិយាយប្រាប់ទៅកាន់គេថាបើសិនជា100ឆ្នាំមុនគេច្បាស់ជាត្រូវបានគេទៅសារថាជាមនុស្សដែលមានទេពកោសល្យជាមិនខានក៏ប៉ុន្តែឥឡូវនេះគឺខុសគ្នាមានអ្នកណាម្នាក់ប្រើប្រាស់ជាមួយនឹងកំបុតបថៅទៀតនោះទេគឺមានតែស្ទីលតកៅតែប៉ុណ្ណោះដូច្នេះហើយសិនជាគេចង់ចូលរួមអាចចូលរួមបានក៏ប៉ុន្តែសិនជាគេចង់ចូលរួមជាមួយនឹងក្រុមពិសេសគឺគេគ្មានអង្ការអ្វីនោះទេដូច្នេះហើយគេក៏ទៅបោះបង់ក្តីសម័យមកនេះចោលទៅឬហើយតែបីជាគេប្រឡងជាប់ក៏នៅតែមានអ្នកនិយាយថាអ្នកប្រើប្រាស់កំបុតសម័យនេះហើយគេមានអ្នកណាម្នាក់ប្រើប្រាស់កំបុតទៀតនោះទេគេគឺចូលមកគ្រាន់តែស្លាប់តែប៉ុណ្ណោះដូច្នេះហើយគេក៏ទៅបោះបង់ក្តីសម័យមកនេះចោលទៅក៏ប៉ុន្តែក្រោយមកគឺមានមនុស្សម្នាក់ដែលបានមើលឃើញអំពីតម្លៃរបស់គេដែលម្នាក់នោះគឺជាមីណាមីណាក៏បានសួរទៅកាន់គេថាតើគេចង់ចូលរួមជាមួយនឹងក្រុមរបស់នាងដែរឬទេក៏ព្រោះថានឹងគឺមិនដែរប្រើប្រាស់កំបុតឡើយហើយសម្បត្តិតែកំបុតធ្វើម្ហូបនឹងក៏មិនដែរកាន់ដូចគ្នាដូច្នេះហើយនឹងគឺត្រូវការជំនួយរបស់គេពួកគេក៏រកឃើញជាមួយនឹងកាយជូដែលមានរូបរាងប្រហែលជាមួយនឹងពួកគេដូច្នេះហើយនឹងគឺត្រូវការសូសេរ៉ូធ្វើជាអ្នកបើកមុខឲ្យនាងដើម្បីឲ្យនាងមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើការប្រមូលធម៌ពលដាក់ក្នុងកំភ្លើងធំរបស់នាងនៅពេលបដែសូសេរ៉ូគេក៏បានជាយាមក្រាបឈរឡើងមកវិញហើយគេក៏បាននិយាយថាគេគឺមិនអាចចោះចាញ់បាននៅទេ DJ សំភ្លេងហើយសូសេរ៉ូគេក៏បានជាយាមធ្វើការប្រយុទ្ធរហូតដល់នឹងហាមចុងក្រោយទៅបីជាមានរឿងអ្វីក៏ឡើងក៏ដល់គេមិនអាចចោះចាញ់បាននោះទេក៏ប៉ុន្តែទៅបីជាគេជាយាមធ្វើការប្រយុទ្ធច្រើនយ៉ាងណាក៏ដល់គេនៅតែមិនអាចយកឈ្នះទៅលើកាយជូនាំប្រធានបានឡើយហើយគេក៏ត្រូវបានកាយជូនាំប្រធានចាត់ចប់និងបីទៅត្រូវបានគេសម្លាប់ទៀតផងនៅពេលនោះកັບការគេក៏មានមនោចង់ធ្វើការប្រែខ្លួនដើម្បីទៅជួយសូសេរ៉ូតែម្ដងក៏ព្រោះថាជីវិតនៃសមាជិករបស់គេគឺសំខាន់ជាងជីវិតរបស់គេក៏ប៉ុន្តែនៅពេលនោះពួកគេក៏បានឮសំឡេងមួយដែលនោះគឺជាសំឡេងរបស់មីណាហើយសូសេរ៉ូគេក៏បាននិយាយថាការប្រកួតនេះគេគឺឈ្នះហើយឬហើយមីណាក៏បាញ់មួយគ្រាប់ជួយសង្គ្រោះគេតែម្ដងនៅពេលនោះផ្ដែសូសេរ៉ូគេក៏បាននិយាយថាក្នុងនាមគេគឺជាកាប្តានទី2ទូនាទីរបស់គេនោះគឺជាអ្នកប្រយុទ្ធបើកផ្លូវបើកធីម5 Wild Early Game ដើម្បីទឹកពេលឲ្យមីណាធ្វើការអូហ្វាមរកលុយក៏ដូចជាប្រមូលធម្មពលឲ្យខ្លាំងនឹងធ្វើជាអ្នកបង្ហាយលុយរាយក៏ប៉ុន្តែចំណុចខ្សោយរបស់កាយជូមួយនេះគឺនៅខាងក្រៅខ្នងរបស់វាដូច្នេះហើយនៅពេលនេះផងដែរពួកគេក៏ត្រូវការពេលវេលាដើម្បីឲ្យមីណាធ្វើការបាញ់មួយគ្រាប់ងាប់តែម្ដងនៅពេលហ្នឹងសូសេរ៉ូគេក៏បានសម្រេចចិត្តធ្វើការទៅប្រយុទ្ធម្ដងទៀតដើម្បីជាគេនៅពេលនេះគឺប្រើប្រាស់កម្លាំងលើកំណត់ក៏ដោយហើយការចូលទៅប្រយុទ្ធម្ដងទៀតនេះគឺប្រើប្រាស់កម្លាំងត្រឹមតែ 63% តែប៉ុណ្ណោះដូច្នេះហើយគេគឺមិនសូវមានកម្លាំងគ្រប់គ្រាន់ដើម្បីធ្វើការបញ្ចុះកាយជូមួយនេះនៅមួយកន្លែងបាននោះទេក៏ប៉ុន្តែនៅពេលហ្នឹងជំនួយរបស់គេក៏បានមកដល់ដែរម្នាក់នោះគឺជាគីគូរូនៅដោយសារតែនៅពេលនេះកម្លាំងរបស់គីគូរូគឺមិនទាន់គ្រប់គ្រាន់ដើម្បីធ្វើការបញ្ចុះកាយជូមួយនេះនោះទេនៅពេលហ្នឹងផ្ដែស៊ីសេរ៉ូគេក៏បាននិយាយថាតើគេជាអ្នកបាក់មុខវាយមានរបួសហើយនឹងធ្វើការវាយចំរបួសមួយនឹងទៅជាមួយនឹងការសហការរបស់ពួកគេទាំងពីរនាក់ពួកគេក៏ធ្វើការវាយកាយជូមួយនេះឲ្យបាក់ជើងបានក៏ប៉ុន្តែគីគូរូនឹងគឺប្រើប្រាស់តែមួយបាថៅតែប៉ុណ្ណោះនៅពេលនេះផ្ដែកម្លាំងរបស់នាងក៏ប្រើប្រាស់លើកម្រើបាត់ទៅហើយដូច្នេះហើយនឹងគឺមិនអាចធ្វើការប្រយុទ្ធតទៀតបាននោះទេនៅពេលនោះផ្ដែសមាជិកសិនទៀតបានធ្វើការមកការពីមីណាដើម្បីកុំឲ្យហុងជូសិនទៀតទៅរំខាននាងក៏ដូចជាសូសេរ៉ូបានព្យាយាមធ្វើការប្រយុទ្ធដើម្បីកុំឲ្យកាយជូមួយនេះជាបានរបួសខ្លួនឯងតន់តែសូសេរ៉ូទៅបីជានៅពេលនេះគឺប្រើប្រាស់កម្លាំងលើកម្រើបណ្ណាក៏ដោយទោះបីជារឿងកាយរបស់គេមិនអាចធ្វើការបន្តទៅមុខទៀតបានក៏គេនៅតែព្យាយាមធ្វើការប្រយុទ្ធដើម្បីទៅពេលមីណាធ្វើការប្រមូលធម៌ពលរបស់នាងឲ្យគ្រប់គ្រាន់ឬហើយនៅពេលនេះក៏បានដល់ពេលរបស់មីណាហើយនាងក៏បាននិយាយថាអូនឯងត្រូវទៅជឿជាក់លើបង You believe in me You are my lucky man នឹងគឺគិតមិនខុសទេដែលបានយកគេធ្វើជាជំនួយការរបស់នាងចំណែកសូសេរ៉ូវិញក៏បានធ្វើការនិយាយប្រាប់ទៅកាន់កៅជូនាំប្រធានថាគេរើសត្រូវខុសហើយឬហើយមីណានាងក៏បានធ្វើការបាញ់មួយគ្រាប់ធ្វើការសម្លាប់កៅជូនាំប្រធានតែម្ដងក្រោយពីការប្រយុទ្ធបានបញ្ចប់ហើយនៅពេលនេះកັບការគេគឺពិតជាសមាជិកខ្លាំងណាស់ក៏ព្រោះថាសមាជិកនៃក្រុមរបស់គេគឺពិតជាខ្លាំងណាស់ជាពិសេសនោះគឺមីណាចាំថាគេចង់ឈរនៅក្បែរនាងឆាប់ៗនេះឬហើយក្រោយពីការប្រយុទ្ធបានបញ្ចប់មី
ណានឹងគឺប្រប្រាស់ធម្មពលរបស់នាងស្ទើរតែទាំងអស់ទៅហើយនៅសល់តែ 1% តែប៉ុណ្ណោះចំណែកឯ00ជាមួយនឹងគីគ្រូវិញនៅពេលនេះបណ្ដាពួកគេទៅពីអ្នកគឺកំពុងតែប្រប្រាស់ធម្មពលលើកម្រិតដូច្នេះពួកគេទៅពីអ្នកគឺបានត្រូវការប្រយុទ្ធបន្តទៀតបាននោះទេនៅពេលដែលពួកគេបានគិតថានៅពេលនេះពួកគេគឺទទួលបានជាមួយនឹងជ័យជំនះទៅហើយក៏ប៉ុន្តែនៅពេលនេះសល់តែមានហេតុការណ៍ចម្លែកមួយបានកើតឡើងនោះគឺមុនពេលដែលកាយជួននាំមកថែនត្រូវបានគេសម្លាប់គេក៏បានស្រែកធ្វើការបញ្ជាហុងជួរទាំងអស់ធ្វើការប្រមូលព្រមគ្នាឬហើយក៏បានមកកើតទៅជាក្របែកហុងជួរតែកម្លាំងនៃក្របែកមួយនេះគឺខ្លាំងស្មើជាមួយនឹងក្របែកនៃក្លេអែណោះនឹងដោយសារតែនៅពេលនេះអ្នកខ្លាំងទាំង3មីណាសូសេរ៉ូក៏ដូចជាគីគូរូពួកគេទាំង3នាក់គឺបានធ្វើការប្រយុទ្ធតទៅមុខទៀតបាននោះទេឬហើយពួកគេក៏បានធ្វើការដកថយទាន់ទៅវេលាដូចគ្នាផងដែរដូច្នេះហើយនៅពេលនឹងកាប់ការគេក៏បានសម្រេចចិត្តរត់ចូលទៅតែម្ដងដើម្បីជាឈីកាវ៉ាខត់យ៉ាងណាក៏គេមិនស្ដាប់ដូចគ្នាផងដែរហើយសូសេរ៉ូគេក៏បានព្យាយាមហៅកាប់ការឲ្យវិលត្រឡប់មកវិញក៏ព្រោះថាគេមិនដែរធ្វើអ្វីបាននោះទេក៏ប៉ុន្តែនៅពេលនេះគេក៏បានចាប់អារម្មណ៍ថាតាមរយៈល្បឿនរត់របស់កាប់ការគឺមិនមែនថាមកពើ 1% នោះទេឬហើយនៅពេលនឹងកាប់ការគេក៏បានធ្វើការប្រែខ្លួនទៅជាកាយជួតែម្ដងហើយសូសេរ៉ូគេក៏បាននិយាយថាគេគឺចាប់អារម្មណ៍ថាមានរឿងរ៉ាវចម្លែកក៏ប៉ុន្តែរសារតែគេចូលចិត្តកាប់ការជាមូលហេតុដែលធ្វើឲ្យគេមើលមិនឃើញចំណុចទាំងអស់នេះកាប់ការគេក៏បានសុំទោសរសារតែគេបានធ្វើការបំផ្លាញជំនឿជឿជាក់របស់សូសេរ៉ូមកកាន់គេសុំទោសទៅកាន់គីគ្រូរសារតែនាមព្យាយាមលាក់បាំងក៏ប៉ុន្តែគេវិញបែរជាបង្ហាញនៅខ្លួនឯងសុំទោសទៅកាន់អេឈីកាវ៉ាដែលមិនស្ដាប់ការព្រមានរបស់គេសុំទោសទៅកាន់មីណារសារតែគេមិនធ្វើការឆោតប្រយុទ្ធនៅក្បាលនាងបាននោះទេក៏ប៉ុន្តែមនុស្សគ្រប់គ្នាក៏បានធ្វើការលះបង់ច្រើនណាស់នៅក្នុងការប្រយុទ្ធមួយនេះដូច្នេះហើយគឺមិនអាចដើម្បីតែខ្លួនឯងឈឺពួកគេស្លាប់បាននោះទេគេក៏ជាសមាជិកម្នាក់នៅក្នុងក្រុមមនុស្សដូចគ្នាផងដែរដូច្នេះហើយក៏ដាវវេនរបស់គេហើយកាប់ការគេក៏បានប្រប្រាស់ជាមួយនឹងកម្លាំងរបស់គេទាំងអស់ធ្វើការរុញក្របែកមនុស្សឲ្យហោះទៅលើមេឃកាន់តែខ្ពស់កាន់តែល្អមីណាក៏បានធ្វើការបញ្ជាគ្រប់គ្នាធ្វើការប្រប្រាស់ខែនៅលើកាអាដើម្បីការពារខ្លួនរបស់ពួកគេរហូតដល់ពេលនេះក្របែកក៏បានផ្ទុះកាប់ការគេក៏បានធ្លាក់ចុះមកខាងក្រៅវិញហើយគេក៏បានធ្វើការប្រប្រាស់ខ្លួនរបស់គេដើម្បីជួយខែការពារមីណាផងដែរនឹងក្រោយពីការផ្ទុះបានបញ្ចប់កាប់ការដែលជាអ្នកជួយសង្គ្រោះជីវិតមនុស្សគ្រប់គ្នាក៏ប៉ុន្តែនៅពេលនេះពួកគេបានជាលើកកំភ្លើងធ្វើការភ្ជុំមកកាន់កាប់ការទៅវិញអូខេអ្នកនេះហើយភាគនេះគេមានតែប៉ុណ្្នឹងទេយានសតាពីភាគនេះទេរឿងនេះគឺចប់ហើយហើយបើសួរថាម៉េចបានភាគនេះអត់មានមីមអីចឹងគឺដោយសារតែនេះគឺជាមូលហេតុដែលខ្ញុំមកចង់ធ្វើរឿងម្ដងមកភាគដោយសារតែភាគខ្លះមានកន្លែងបញ្ចូលមីមភាគខ្លះអត់មានកន្លែងបញ្ចូលមីមអីចឹងទៅដល់ពេលចឹងទៅបាទខ្ញុំចិត្តធ្វើរឿងច្រាំងភាគក្នុងមួយវគ្គដោយសារតែភាគណាអត់មានគឺអត់មានទៅភាគណាមានក៏មានដល់ពេលយើងធ្វើម្ដងមកភាគភាគណាអត់មានគឺស្ងួតរឿងចឹងហ្មងអូខេអ្នកនេះមានតែប៉ុណ្្នឹងទេសូមទោសរកកំហុសឆ្គងដែលបានកើតឡើងនៅក្នុងវីដេអូមួយហ្នឹងហើយខ្ញុំជួបគ្នាក្នុងវីដេអូក្រោយទៀតពីខ្ញុំមកកោសេសឡាគ្នាបាយបាយ